ខ្ញុំចង់សួរលោកថាដើម្បីអភិវឌ្ឍប្រទេសមួយតើប្រជារាស្ត្រគួរតែជ្រើសរើសផ្លូវមួយណាក្នុងការអភិវឌ្ឍប្រទេសតើជ្រើសតាមផ្លូវពុទ្ធសាសនាឬក៏តាមផ្លូវនយោបាយសូមអរគុណសូមទោសខ្ញុំសូមជួបតែម្ដងនេះថាអ្នកសម្មូសម្មូសួរថាលេខគឺតាមជួយសង្គមដោយពុទ្ធសាសនាឬនយោបាយគឺតែខ្ញុំចង់សួរទៅលោកថាតើយើងយកពុទ្ធសាសនាណាផ្លូវដែរពុទ្ធសាសនាយកមកធ្វើនយោបាយថាវាបានអត់ខ្ញុំសូមលើកបន្តិចពីរឿងពធឡើងមកវិញធម៌មានន័យថាធម្មៈធម្មៈមានន័យថាធម្មជាតិធម៌ហ្នឹងគឺធម្មជាតិនឹងឯងគឺជាគ្រឿងត្រត្រង់លោកមនុស្សគឺជាវត្ថុធម្មជាតិដែលកើតឡើងពីការតាក់តែងរបស់ធម្មជាតិធម៌គឺធម្មជាតិមនុស្សគឺជាវត្ថុដែលកើតឡើងអំពីធម្មជាតិជាការតាក់តែងរបស់ធម្មជាតិមនុស្សបានប្រើតាមរបៀបធម្មជាតិឧបមាថានិយាយគ្នាមិនបានឮពុទ្ធធម្មជាតិវាអញ្ចឹងមិនបានជាពលឺថ្ងៃវាមកប៉ះយើងឲ្យអាចឲ្យយើងរស់បានពីព្រោះធម្មជាតិវាអញ្ចឹងមិនបានមនុស្សមានច្រមុះអញ្ចឹងមិនកុំច្រមុះឡើងលើទៅចូលទឹកទៅថាមនុស្សវាធម្មជាតិអញ្ចឹងដូច្នេះទាំងតួខ្លួនមនុស្សទាំងអវ័យអវ័យដែលមនុស្សកំពុងតប្រើគឺធម្មជាតិទាំងអស់ពធគឺធម្មជាតិនឹងឯងធម៌គឺសិក្សាអំពីធម្មជាតិរួចចងក្រងជាមេរៀនដើម្បីឲ្យយល់ពីធម្មជាតិនិងកិច្ចប្រតិបត្តិចំពោះធម្មជាតិនឹងដើម្បីកុំឲ្យវាឆ្កោមជាមួយធម្មជាតិហើយចប់បើមនុស្សជាវត្ថុដែលធម្មជាតិបង្កើតមនុស្សប្រើធម្មជាតិចុះរុញវត្ថុនឹងទៅណាឆ្ងាយពីមនុស្សម្លេះពីណានាំអាចរុញវត្ថុនឹងឲ្យឆ្ងាយទៅពីមនុស្សរហូតដល់ហៅអពុទ្ធចៈអនាចៈនឹងអនាចៈនឹងរស់នៅឆ្ងាយពីធម្មជាតិតែគ្មានពឹងធម្មជាតិឬយ៉ាងណាបើសិនណាជាមនុស្សជាវត្ថុធម្មជាតិមនុស្សបានប្រើធម្មជាតិជារៀងរាល់ថ្ងៃរឿងអីដែលយកវត្ថុនឹងមកប្រើក្នុងជីវិតនយោបាយវាអត់បានតែខ្ញុំប្រឹងរាល់ថ្ងៃនឹងដែលក្នុងទិសដៅរបស់អង្គការដែលខ្ញុំនិយាយថាមាន3យ៉ាងនឹងមិនមែនគ្មានកំណត់របស់ខ្ញុំនៅក្នុងនឹងទេ3ចំណុចនឹងគឺទី1អប់រំប្រជាធិបតេយ្យទី2ការទាញយកផលប្រយោជន៍ពីកិច្ចប្រតិបត្តិពុទ្ធសាសនាទី3គឺការអប់រំសិលធម៌សង្គម3ចំណុចនឹងគឺមានកំណត់របស់ខ្ញុំនៅក្នុងនឹងដែរមានន័យថាការយល់របស់ខ្ញុំថាត្រូវយកពធនឹងមកចំបាច់ចូលគ្នាក្នុងជីវិតរស់នៅប្រចាំថ្ងៃតាំងពីជីវិតតំណាក់តំណងគ្រួសារមិត្តភ័ក្តិជីវិតនយោបាយជីវិតនៅក្នុងអាជីវកម្មនៅក្នុងមុខរបរផ្សេងផ្សេងហើយខ្ញុំធ្វើបានជោគជ័យខ្លាំងណាស់ខ្ញុំចង់បដិវត្តខ្ញុំប្រាប់ពាក្យបដិវត្តទៅពួកពាក្យបដិវត្តនឹងមានអ្នកដុតទៅខ្លោចរួចឲ្យឆៅថាខ្ញុំចង់ទៅអពតប៉ុន្តែពាក្យពិតអ្នកណាថាអីថាទៅសេចក្តីពិតគង់ថាគេដឹងទេខ្ញុំថាខ្ញុំចង់ធ្វើបដិវត្តផ្នែកគណិតចាស់កម្រិលទាំងឡាយដើម្បីទាញយកផលប្រយោជន៍ពីកិច្ចប្រតិបត្តិពីកិច្ចខំប្រឹងប្រែងរបស់យើងឲ្យអស់លទ្ធភាពតាំងពីកិច្ចប្រតិបត្តិព្រះពុទ្ធសាសនាដែលយើងចំណាយកម្លាំងចំណាយធនធាននិងចំណាយពេលវេលាហើយយើងយកប្រយោជន៍មិនបានជាអតិបរមាអញ្ចឹងក្នុងទិសដៅរបស់ខ្ញុំដែលខ្ញុំនិយាយថាក្នុងនាមខ្ញុំជាកូនខ្មែរចំណែកលើដែលខ្ញុំបានត្រួតត្រងជីវិតរបស់ខ្ញុំហើយសល់ខ្ញុំយកទៅជួយសង្គមត្រង់អ្នកណាយល់យ៉ាងម៉េចយល់ទៅសុំលោកឧស្មានសង្ខេបចូលដល់សង្ឃខ្ញុំដែលសួរថាតើយើងគួរអភិវឌ្ឍប្រទេសតាមពុទ្ធសាសនាឬក៏តាមរយៈនយោបាយបាទព្រោះពេលវេលាយើងចិត្តអស់ហើយព្រះពុទ្ធសាសនាបើយើងនិយាយថាពុទ្ធសាសនាអញ្ចឹងក៏បើលោកសួរខ្ញុំថាពុទ្ធសាសនាខ្ញុំថាពុទ្ធសាសនាទៅការពិតខ្ញុំចង់ថាហៅពុទ្ធសាសនានឹងត្រឹមតែពធទេពធគឺជាការចងក្រងអំពីធម្មជាតិអំពីច្បាប់ធម្មជាតិការតាក់តែងរបស់ធម្មជាតិពុទ្ធព្រមខ្លួនយើងព្រះអង្គចងក្រងអំពីដំណើររបស់ធម្មជាតិដើម្បីឲ្យមនុស្សយកទៅពិសោធន៍ឲ្យឃើញសច្ចៈបើសិនណាជាមនុស្សគ្មានសមត្ថភាពពិសោធន៍ទេពធគឺជាមេរៀននៃកិច្ចប្រតិបត្តិជីវិតដើម្បីបានសេចក្តីសុខហេតុអីបានជាពធជាកិច្ចប្រតិបត្តិជីវិតឲ្យបានសេចក្តីសុខពីព្រោះថាពុទ្ធស្គាល់ដំណើរពិតរបស់ធម្មជាតិដែលយើងធ្វើឬក៏អត់ឆ្កងមួយធម្មជាតិអញ្ចឹងបើសិនណាជាពធនឹងវាជាមេរៀននៃកិច្ចប្រតិបត្តិដើម្បីបានសេចក្តីសុខហេតុអីបានជាយើងយកពធទៅឆ្ងាយដែលខ្ញុំនិយាយមិញហ្នឹងថាយើងត្រូវតែយកពធយកមកប្រើក្នុងជីវិតនយោបាយហ្នឹងដំណោះស្រាយប្រទេសយើងរឹតតែត្រូវទៅទៀតចឹងបានគេសួរខ្ញុំថាខ្ញុំធ្វើនយោបាយនៅស្រុកខ្មែរខ្ញុំខ្លាចអត់បើខ្ញុំហ៊ាននិយាយនឹងខ្ញុំខ្លាចអត់ខ្ញុំថាបើក្នុងចិត្តខ្ញុំមានការប៉ុនប៉ងក្នុងការកំទេចកំចាត់ខ្មែរណាមួយតែខ្ញុំខ្លាចមែនប៉ុន្តែបំណងរបស់ខ្ញុំរកតាសេចក្តីសុខឲ្យខ្មែរទាំងអស់នឹងតាំងពីខ្មែរកពូលរហូតដល់ខ្មែរចុងជើងតាំងពីអ្នកធំរហូតដល់ប្រជាប្រដ្ឋបើខ្ញុំផងតែមានបំណងអញ្ចឹងសួរថាខ្ញុំខ្លាចពីណាខ្ញុំអត់មានខ្លាចពីណាទេចុងបើគេបន្ទូសរាយមួយខ្ញុំខ្ញុំចាត់ទុកថាមកពីខ្ញុំមិនទាន់មានសមត្ថភាពពន្យល់គេឲ្យយល់ពីសន្តានចិត្តរបស់ខ្ញុំវិធីដោះស្រាយរបស់ពុទ្ធណាឧបមាថាគេកំពុងតែធ្វើខុសខុសតាមវិធីចេតនាតាមអចេតនាក៏ដោយទាំងអស់នឹងសុទ្ធតែបានទទួលនៅធម៌សង្គ្រោះទាំងអស់នេះជាព្រះធម៌ហ្នឹងជាព្រះធម៌ទាំងអស់មនុស្សបើយល់ត្រូវមានបញ្ញាត្រឹមត្រូវមិនធ្វើទេយើងយល់ថាគេធ្វើខុស
ແລະຄືຍຄືຍມີໃນທາງໝິດມີໃນ khi mà đó sẽ bay ở món thải anh lừa đi lừa à cùi tới bên khi chập à cùi mà chỉ hiếm bình bàn xạ là nè do tập tục bên mà lúc trả nó quan theo cái thằng a à khăm anh là biết nắng xong trắng á bực nhóm vẫn tuột anh đi trường tiến thế nhá à lấy bật thoát ra sai là biết mày mà lúc khó thằng lái tới bàn tự tua thoát thằng cứu bây giờ cùi mơ mốc biết mình tên á bạn dựng đăng thà ô khăm anh đi bà anh mình dựng cứu hết ngày khỏi nam mũi bạc kế bạc trắng á bà anh chỉ mình lúc đại niên quân là thoát mình cả ọc rốm viết thôi khó thở hơi tại vì do cùi máu mình bàn xua kì nãy dương thật kịch tham ái thả vả ơi không muối xa hơi tôi nắc muối ná ngay khỏi cầm thương chân nâng bà cu chạy kịch chạy ấy thế bầm bà cu không ai ngon không ai cầm thở thương chân cái này vị thí đã sai vào một phút đấy này chỉ vị thí sang cua hao cho bực kia thưa khó hay dương thằng này hay giật đạo vinh tục vinh hay xua dương thưa khó hả sắp ngay nâng chân cho bực dương tha kê căn ca nghiệp và tê chết cặp ông ta bằng lan và tê chết bọc luôn anh bởi dương vô là khó hả dương rau vị thí sang cua vẫn bởi sân chỉ vị thí sang cua rồi bỏ dương nè vị tới chỉ kê vô là tha dương tới chỉ bằng lan kê vinh miên nay tha sầm mặt tập hiếp nông ca và vô là bỏ dương tại căn kê nâng vì mình toàn đo cầm rạch thôi mưa bập bút mưa bập bút miên say miên tập bát mua hàng cho băng thì bao nè miên ai hái tập pro này nà thì tập pro đặt cái mua ấy bùm bùm pizza à đặt bùm pizza hái xua ta bập ong nưng miên riêng đặt bùm pizza bạn tới sừng kêu kia nó bùm pizza nưng bập ong miên lưới miên cạ miên thọt sầm bát riêng kia bạn tới sừng kêu kia nó là kia khoai cái bông tới sừng kêu kia nó tha sầm đặt bùm pizza nưng bập ong vừa khâu bạn chỉ tới sừng kêu hái sập ngay dương mưa mưa nẹt cam cam nghe bật thể chết dương quạt khoa ấy, có ai mình khoa ấy, thay quạt trang ban ấy, thay quạt trang ban kia tự du, mẹ nè, quạt trang ban kia tự du mẹ nè, vị thí để quạt phai rong ẩm nái sập ngày nắng, việc miên ban kia tự du thôi tự sáng kia ắt rụng, quạt bất chỉ trang ban kia tự du, phần tập nào quạt mình chỉ tập nào trang ban kia tự du phong, tập nào bọc quạt kia tập nào bọc kia kia cao tốn kia ắt kia tha ắt kia tự du phong, thay quạt quạt trang ban kia tự du, thay khơi chẳng khơi quạt nát đấy, khoa ấy, khoa bài hấp à, ở đây bốn đam một hai chiếc tiết cầm mò thẻ bài, à lấy quạt khoa ấy. Ủa thì họ thắng, à lấy cái lệnh ai quát phư rốt mặt trời, phư này giúp rốt mặt trời, phư ấy cái ai thớ phư thẩm tà nụ rốt mặt trời, ốc bạc này giúp rốt mặt trời ấy. Quát mình sốc chất mang xa lạp xa nè, quát bật thu bật thế, hay dương khơi chẳng khua nè. Quát cập bông ta vùng bên nên tên, vùng bên này xa ấy, đôi xa chất nâng, vì si ta à rương ta xa nâng, đặc dùng dây thật tên nè, thông bà dặn mình tên nè. Bạc phía màu phớp, ọt miên ấy ấy, bạc phía tiết phớp, cứ tham miên tập cá có lạp, ta có ốp chung ngươi chung ngục tầng ọ. เนี่ยธรรมนี้สควอลแต่เปียตะซาจับแต่ตะซีเปียตะซาอยู่ๆโจ้หม่องเล่นสควอลไอ้คอสไอ้เต๋อปราดปัญญากึดเล่นเจ๋งสู้ตะครูนอ้ายควักไอ้กุยวิจารณ์นะมันมีควักไอ้ควักสิกระไดตรึกการบ่อจัดนะกายหกบายตะปีใบเปิลเลยเฮาจัดนูเจ๊ะตะจองเตรียมเตียปะบะเวทนาสับไงมันไงมันไงควักละอูเด้อถ้าบะบะปั้นมาเฮ็ดไอ้บั่นสิควักนึกตะปรังถือเมื่อทอมมาจิตนี่มันมีมือเฮ็ดไอ้บ่ไปเจ๊ะโจ้พลื้อ ហើយយើងញាក់ដែលមិនចង់ជួបលើយើងឃើញថាក្តៅហើយគាត់គាត់ថាអត់ក្តៅអញ្ចឹងបានប្រពុតប្រាំរំខ្លួននៅយើងព្រះអង្គថាកុំឲ្យឃើញរូបថាមនុស្សហ្នឹងណាចាត់ទុកជាមនុស្សទាំងអស់អត់ទេកាលណាចិត្តផ្សេងគ្នាមនុស្សនៅក្នុងពពួកផ្សេងគ្នាបើសិនណាជាយើងជាមនុស្សដែលកញ្ជ្រួលតែនៅក្នុងបញ្ហាក្តៅរងងាយលើកលែងតែយើងជាមមាញដោយអ្នកបដាអញ្ចឹងណាបើយើងមើលទៅឃើញថាអូបែកមុខបែកមកឈឺចង្ងំគាត់សប្បាយនឹងអញ្ចឹងត
ียนใจวิธีหนึ่งเตะได้อาจสมดอกปฏิเชียนบานบ้าวิธีเชี่ยประชาชนในไอ้ทื่อนี่ขอทื่อนี่ถอยเชี่ยประชาเชี่ยประชาวิธีนั้นมันแม่นเชี่ยวิธีดอกสายปัญหาจัดแรงให้หนึ่งวิธีดอกสายตามแบบพระพุทธศาสนาเตะสมอกุลบ้าบ้าสมอกุลเมียนในทางโกนโยบายระบาดโลกคือโจรวงคือเนี้ยขนมกาดอกสายปัญหาระบาดปฏิเชียนแม่นในโลกวิถีเธอจะไง